គ្រាន់តែឃើញក៏មានអារម្មណ៍ថាបច្ចៈបាត់ទៅហើយហើយកាពិតគឺមិនមែនបច្ចៈអាមួយគ្រឿងនេះទេគឺអាមួយគ្រឿងទៀតដែលយើងដាក់នៅក្នុងស្ទូឌីយោយើងនេះតែគឺ model តែមួយហ្នឹងទេបាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel MyTech KH ថ្ងៃនេះគឺខ្ញុំនឹងមកបង្ហាញអំពីចំណាប់អារម្មណ៍ថ្មីមួយទៀតរបស់យើងជាមួយនឹងបច្ចេកវិទ្យារបស់ម៉ាស៊ីនបច្ចៈ LG ដែលជាប្រភេទចាប់ជាប់នឹងជញ្ជាំងហើយដែលវាមានឈ្មោះថា Dualcool UV Nanoតើស្ទូឌីយោរបស់យើងគឺនៅលើជាន់ទី2នេះទេហើយយើងលើកអាមកសែតនេះឡើងមកនេះគឺធ្ងន់មែនទែនប្រព័ន្ធដល់ឡើងមកដល់ហ្នឹងគឺបែកញើសគ្រប់គ្នាហើយប៉ុន្តែគាត់ថាយើងនៅក្នុងបន្ទប់នេះមួយសន្ទុះទៅវាបច្ចៈទៅស្ងួតយើងអស់ប៉ុន្តែមិនជាបញ្ហាទេគឺដើម្បីអ្នកទាំងអស់គ្នាគឺយើងនៅតែអាចតស៊ូបានដើម្បីយកម៉ាស៊ីនមួយនេះមកបង្ហាញជូនដល់ប្រិយមិត្តទាំងអស់គ្នាបានទស្សនាលោកអ្នកប្រហែលជាបានស្គាល់ហើយក៏បានប្រើប្រាស់នៅម៉ាស៊ីនបច្ចៈជាច្រើនប្រភេទច្រើន brand ច្រើនស៊េរីផងដែរហើយសម្រាប់ model មួយនេះដែលខ្ញុំនឹងយកមកបង្ហាញជូននឹងគឺជា model មួយដែលមានលក្ខណៈពិសេសខុសពីម៉ាស៊ីនបច្ចៈផ្សេងផ្សេងទៀតដែលក្រៅពីបច្ចៈធម្មតាសំចៃភ្លើងគឺវាមានជាមួយនឹងមុខងារបន្សុទ្ធខ្យល់បរិយាកាសនៅក្នុងបន្ទប់របស់យើងរួមជាមួយនឹងមុខងារសម្លាប់មេរោគដែលនេះសុទ្ធតែជាគុណសម្បត្តិពិសេសពិសេសហើយវាត្រូវជាមួយនឹងសម័យកាលបច្ចុប្បន្នផងដែរអញ្ចឹងចង់ដឹងថាតើម៉ាស៊ីនបច្ចៈដែលមានបំពាក់ជាមួយនឹងមុខងារបន្សុទ្ធខ្យល់ពេញលេញមួយគ្រឿងនេះមានលក្ខណៈផ្សេងអ្វីខ្លះសូមអញ្ជើញមកទស្សនាវីដេអូ review របស់យើងទាំងអស់គ្នា LG Dualcool UV Nano មានមុខងារពិសេសពិសេសមួយចំនួនដូចជាមុខងារ pre filter មានតួនាទីចម្រោះនៅទូលីដែលមានទំហំធំមិនឲ្យជ្រាបចូលក្នុងម៉ាស៊ីនបច្ចៈមុននឹងម៉ាស៊ីនបច្ចៈបញ្ចេញខ្យល់ទៅក្នុងបរិយាកាសខាងក្រៅវិញហើយអ្វីដែលកាន់តែអស្ចារ្យជាងនេះទៅទៀតគឺបន្ទះតម្រង pre filter ដែលមានទំហំពេញមួយតួក្បាលម៉ាស៊ីនបច្ចៈតែម្ដងហើយក៏ទទួលបានការបញ្ជាក់គុណភាពពីស្ថាប័ន TUV Ringland របស់ប្រទេសកូរ៉េដែលធានាបានថាម៉ាស៊ីនបច្ចៈមួយនេះអាចសម្លាប់មេរោគសា COVID-19 បាននិងមានប្រសិទ្ធភាពរហូតដល់ទៅ 99.99% ហើយមួយទៀតវាក៏មានការទទួលស្គាល់ពីមជ្ឈមណ្ឌលធ្វើតេស្តរបស់ប្រទេសកូរ៉េដែលបញ្ជាក់ថាពន្លឺ UV នឹងមិនមានផលប៉ះពាល់ដល់សុខភាពរបស់អ្នកប្រើប្រាស់ឡើយម្យ៉ាងមួយទៀត LG Dualcool ស៊េរីថ្មីនេះបានបំពាក់នៅបច្ចេកវិទ្យា Auto Cleaning ដែលអាចជួយលាងសម្អាតពីខាងក្នុងម៉ាស៊ីនដោយស្វ័យប្រវត្តិដោយប្រើដំណើរការសម្ងួតដើម្បីលុបបំបាត់ជាតិសំណើមដែលអាចបង្កឲ្យមានបាក់តេរីឬផ្សិតនៅផ្នែកខាងក្នុងនៃម៉ាស៊ីនបច្ចៈមុខងារចុងក្រោយដែលគួរឲ្យចាប់អារម្មណ៍មួយទៀតនោះគឺមុខងារ LG SyncQ ដែលយើងគ្រាន់តែភ្ជាប់ជាមួយកម្មវិធី LG SyncQ ដែល download ពី App Store ឬ Play Store នោះវានឹងផ្ដល់ភាពងាយស្រួលក្នុងការបញ្ជានិងគ្រប់គ្រងម៉ាស៊ីនបច្ចៈដែលយើងអាចធ្វើការបញ្ជាបិទឬបើកបន្ថយឬដំឡើងសីតុណ្ហភាពបានពីគ្រប់ទីកន្លែងគ្រប់ពេលវេលាតាមរយៈទូរស័ព្ទដៃរបស់យើងបន្ទាប់ពីបានទស្សនានៅវីដេអូបង្ហាញរបស់យើងរួចមកហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបាននៅចំណេះដឹងបន្ថែមក៏ដូចជាស្វែងយល់កាន់តែច្បាស់ពីម៉ាស៊ីនបច្ចៈមួយនេះហើយជាចុងក្រោយខ្ញុំសូមអរគុណទៅដល់ក្រុមហ៊ុន LG ដែលបានផ្ដល់ជូននៅម៉ាស៊ីនបច្ចៈមួយគ្រឿងនេះដល់ការ review របស់យើងនៅពេលនេះខ្ញុំមកវិឆ័យសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត